ជំរាបសួរប្រិយមិត្តជាទីមេត្រីនៅក្នុងកម្មវិធី VOA Today នៅពេលនេះយើងខ្ញុំមានសេចក្តីរាយការណ៍មួយអំពីគណៈដែលផលប៉ះពាល់នៃបញ្ហាការប្រែប្រួលអាកាសធាតុកាន់តែមានភាពច្បាស់លាស់នោះក្រុមអ្នកជំនាញថ្លែងថាពិភពលោកត្រូវធ្វើកិច្ចការជាច្រើនបន្ថែមទៀតមិនមែនត្រឹមតែបញ្ឈប់ការផលិតឧស្ម័នផ្ទះកញ្ចក់នោះទេពួកគេថាត្រូវមានការចាត់វិធានការខ្លាំងខ្លាំងនានាដើម្បីយកឧស្ម័នទាំងនោះចេញពីបរិយាកាសគណៈដែលក្រុមវិស្វករកំពុងស្វែងយល់អំពីដំណោះស្រាយប្រើប្រាស់បច្ចេកវិទ្យាខ្ពស់នោះក្រុមអ្នកវិទ្យាសាស្ត្រថ្លែងថាធម្មជាតិបានផ្ដល់នូវឧបករណ៍ដែលត្រៀមលក្ខណៈរួចរាល់ដើម្បីដោះស្រាយបញ្ហានាពេលបច្ចុប្បន្ននេះវាលស្មៅរបស់ពិភពលោកអាចស្រូបយកកាបូនឌីអុកស៊ីតរាប់តោនលោក Steve Baragona បានធ្វើដំណើរទៅកាន់កន្លែងចិញ្ចឹមសត្វនៅក្នុងរដ្ឋ Texas ដែលកំពុងស្ដារឡើងវិញនៅដីដែលរងការខូចខាតដែលអាចឲ្យពួកគេចូលរួមក្នុងការប្រយុទ្ធប្រឆាំងនឹងបញ្ហានៃការប្រែប្រួលអាកាសធាតុនេះហើយកញ្ញាស្រីលក្ខណាជូនសេចក្តីប្រែសម្រួលដូចតទៅវាលស្មៅ Chiba Sea Ranch នៅភូមិខាងជើងរដ្ឋ Texas គឺជាកន្លែងដែលអ្នកស្រី Meredith Ellis ធំដឹងក្តីនឹងចិញ្ចឹមកូនអាយុ4ឆ្នាំEverything I do, I think. អ្វីដែលខ្ញុំធ្វើគឺខ្ញុំគិតដល់កូនខ្ញុំអនាគតរបស់គាត់ហើយតើពិភពលោកនឹងខ្លាយជាយ៉ាងណាពេលគាត់មានអាយុស្របាលខ្ញុំអ្នកស្រីអេលីបារម្ភពីគ្រោះរាំងស្ងួតទឹកជំនន់និងបញ្ហាផ្សេងទៀតដែលកូនគាត់អាចរងគ្រោះដោយសារតែការប្រែប្រួលអាកាសធាតុដូច្នេះទើបគាត់ចិញ្ចឹមគោខុសពីមនុស្សភាគច្រើនលោក Jeff Goodwin នៃវិទ្យាស្ថានស្រាវជ្រាវ Nobel ថ្លែងថាស្មៅមានសារៈសំខាន់ព្រោះស្មៅស្រូបយកកាបូនឌីអុកស៊ីតពីបរិយាកាសហើយបញ្ជូនវាទៅឫស The more forage production that we're getting កាបូនរត់តែច្រើននឹងត្រូវបានយកចេញពីបរិយាកាសពេលស្មៅមានឫសកាន់តែជ្រៅ This is the starting point and on the other side វាចាប់ពីទីនេះដល់របងខាងនោះអ្នកអាចប្រាប់ពីលក្ខណៈខុសគ្នារវាងស្មៅឥតប្រយោជន៍ទាំងនេះជាមួយនឹងស្មៅពណ៌មាសនៅខាងនោះ And those golden native grasses over there លោក Goodwin នៃវិទ្យាស្ថានស្រាវជ្រាវ Nobel កំពុងកែប្រែរឿងនេះពួកគេបង្កើតទីផ្សារមួយដើម្បីលើកទឹកចិត្តម្ចាស់កសិដ្ឋានដូចជា Ellis ដែលកំពុងស្ដារដីទាំងនោះឡើងវិញនិងស្រូបយកកាបូនបើយើងមានផ្សារកាបូនខ្ញុំគិតថាយើងនឹងមិនទទួលបានជោគជ័យដោយការបង្កើតទីផ្សារសេវាអេកូឡូស៊ីនោះទេប្រព័ន្ធអេកូឡូស៊ីអាចផ្ទុកកាបូននិងមានប្រយោជន៍ផ្សេងៗជាច្រើនភ្លៀងធ្លាក់លើវាលស្មៅធំៗបន្ទាប់មកហូរចូលឫសហើយទីបំផុតចូលក្នុងព្រែកនេះពេលវាហូរដល់ទីនេះទឹកនោះពិតជាថ្លាខ្លាំងណាស់នេះមានន័យថាអ្នកដែលរស់នៅផ្នែកខាងក្រោមទទួលបានទឹកស្អាតយើងចាំបង្កើតយុទ្ធសាស្ត្រដើម្បីជួយដល់ជីវៈចម្រុះឬសេវាអេកូឡូស៊ីដែលអ្នកផលិតរបស់យើងផ្ដល់ដល់យើងសប្តាហ៍ថ្ងៃពួកគេមិនទទួលបានការប៉ះពាល់អ្វីនោះទេការអូគីដេនេះស្ថិតក្នុងគ្រោះថ្នាក់អ្នកស្រីអេលីថាអ្នកស្រីមិនមែនធ្វើដើម្បីយកលុយនោះទេតើអ្នកវាស់ស្ទង់វាយ៉ាងដូចម្ដេចតើអ្នករាប់មេអំបៅដែលមកទុំនៅទីនេះដោយរបៀបណាតើវាមានសារៈសំខាន់ប៉ុណ្ណាដល់មនុស្សជាតិនិងភពផែនដីរបស់យើងវាមានសារៈសំខាន់ណាស់ដែលយើងមិនត្រូវមើលរំលងទេក្រុមហ៊ុនអាហារនិងភេសជ្ជៈធំៗខ្លះចាប់អារម្មណ៍ទីផ្សារនេះត្រឹមឆ្នាំ2022វិទ្យាស្ថាន Nobel សង្ឃឹមថានឹងផ្ដល់រង្វាន់ដល់ម្ចាស់កសិដ្ឋានដែលធ្វើបានល្អពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA